សូមជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់កម្មវិធីតាមដានសង្គម YouTube ទាំងអស់គ្នាគ្រាន់តែជួបរឿងនេះភ្លៀមនាយពាក់មីប្រកាសឲ្យដឹងជាសាធារណៈតែម្ដងថាដើម្បីឲ្យដឹងការច្បាស់អំពីរឿងរ៉ាវតេកតងទៅនឹងលោកពាក់មីក្រោយបានជួបរឿងរ៉ាវអ្វីតើបលោកមានការផ្ដាំផ្ញើដល់បងប្អូនចាជាសាធារណៈនៅរឿងទាំងនោះសូមប្រិយមិត្តជួយចុច Subscribe នឹង Like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីនិងលំអិតបន្ថែមទៀតពី Channel យើងខ្ញុំ ដារាកំផ្លែងនាយកមីតាំងតេផុសសឹងតេគ្រប់រឿងហើយដឹងតេអ្នកគាំទ្របတ်មាត់មិនចិត្តតែម្ដងគឺសោយសបាយតាមហើយតែសម្រាប់នៅថ្ងៃចុងសប្ដាហ៍ថ្ងៃទី22ខែកុម្ភៈឆ្នាំ2022នេះវិញมันមិនមែនកំផ្លែងទៀតនោះទេនាយកមីបានចែករំលែកក៏ដូចជាក្រានរំលឹកបងប្អូនឲ្យប្រងប្រជាតនៅពេលបោកបော်ជាពិសេសឲ្យគ្រប់ច្បាប់ចរាចរណ៍នឹងតែម្ដង ក្រលត្រូវប៉ូលីសចរាចរណ៍ផ្នែកពីនៃនៅផ្លូវជាតិលេខ5ក្នុងនោះនាយកមីបានបងខោះឲ្យដឹងថាបងប្អូនដែលធ្វើដំណើរពីភ្នំពេញតាមផ្លូវជាតិលេខ5ផ្លោកៗត្រង់ចំណុចចិត្តស្ពានព្រៃក្តាមសូមមិនថយលបឿនព្រោះមានប៉ូលីសចាប់លបឿនប្រយ័តអអស់លុយខែខែសូមគោរពច្បាប់ចរាចរណ៍ទាំងអស់គ្នាដើម្បីសុវត្ថិភាពយើងនិងអ្នកដទៃ ជួយប្រាប់អាណិតខ្លាចបងប្អូនអស់លុយចា៎នេះគឺជារឿងរ៉ាវរបស់លោកពាក់មីក្រោយពីលោកបានធ្វើដំណើរទៅភ្នំពេញកាត់ផ្លូវចិត្តលេខ5ដែលយើងដឹងហើយថាគឺជាផ្លូវកាត់ទៅកំពង់ចាមក្រមស្ពានប្រៃក្តាមគឺលោកផ្លិចខ្លួនក្នុងការជិះមិនបានបន្ថយល្បឿនធ្វើធ្វើឲ្យមានការផាក់ពីនៃនិងត្រូវបងប្រាក់ដល់លោកប៉លេសបានជាលោកបាន ចាបងអស់ជាសាធារណៈប្រាប់បងប្អូនទាំងអអស់សូមគុំធ្វើប្រះេះដូចលោកប្រុសលោកមិនបានចាដឹងខ្លួនទុកជាមុនរហូតធ្វើការទ្វេប្រះេះផ្លេចខ្លួនតើបត្រូវបានប៉ូលីសចាចាប់ឲ្យ phạt វិន័យតែលោកមិនបានបញ្ជាក់ថាអស់ប៉ុន្មាននោះទេប៉ុន្តែលោកគ្រាន់តែប្រាប់ថាអស់លុយហើយគឺត្រូវប៉ូលីស phạt អស់លុយហើយ សូមបងប្អូនទាំងអនគ្នាជិះកាត់ផ្លូវជាតិលេខ5ក្រមស្ពិនប្រែកដាមបន្ថយឬបឿនទាំងអនគ្នាព្រោះមានប៉ូលីសតាក់បាញ់លើបឿននៅទីនោះចាដូច្នេះរឿងរ៉ាវតាកតងទៅនឹងលោកពាក់មីបានប្រាប់ជាសាធារណៈដល់បងប្អូនទាំងអនគ្នាដែលធ្វើដំណើរកាត់ផ្លូវជាតិលេខ5ចាពីភ្នំពេញទៅក្រមក្រមស្ពិនប្រែកដាមមានការបាញ់លើបឿនសូមឲ្យប្រុងប្រយ័ត្នប្រយ័ត្នអស់លុយគឺមានតែប៉ុណ្ណឹង តាមមើលតួលបានបរិមាណថ្មីថ្មីបន្ថែមពី Channel យើងខ្ញុំទៀតសូមប្រចាំមិត្តជួយ Subscribe នឹង Like សូមអរគុណនិងសូមគ្រប់លា